ព្រះសង្ឃនេះបានប្រែទៅជាខែមាសហើយគិតមិនដល់ថាភ្នំដែលគ្មានលំនៅបែបនេះមានព្រះសង្ឃរស់នៅបែបនេះដែរណោះគ្មានមនុស្សឯណាដែលពូកែបែបនេះទេ សូមអរគុណព្រះអង្គដែលជួយចំណាចាប់សត្វញាតិមហាឪពុករបស់ជាអ្នកកាយសាហាវព្រះបានសន្ធំទុកបើចង់ចេញពីទីនេះតាំងសឹង1000ឆ្នាំឯងគ្មានកំហុសអីទេមកបើឈាមរបស់ខ្ញុំនិងឈាមទេអសរយើងនឹងនាំឯងចេញពីទីនេះ សាសាសូមគោរពព្រះបិតាជូអើបន្ទាប់ពីចូលក្នុងបរមរាជវាំងតើអ្វីដែលឯងអាចធ្វើបានទៅតើរឿងហេតុកើតឡើងយ៉ាងម៉េចខ្លះសូមព្រះបិតាលើកលែងទោសខ្ញុំម្ចាស់ផងអធិរាជនៃព្រះមហាក្សត្របច្ចុប្បន្ននេះគឺបញ្ជាកងទ័ពដល់យូលិនខ្ញុំម្ចាស់ដាក់ឆ្នាំពន្ធដង្កូវនាងដល់ទ្រង់តែគ្មានលទ្ធផលទេស្ដេចអង្គនោះរបៀបណាទៅបន្ទាប់ពីចូលទៅក្នុងរាជវាំងហើយពួកខ្ញុំម្ចាស់បានពពួកស្ដេចនោះឲ្យស្រឡាញ់ពួកខ្ញុំម្ចាស់ប៉ុន្តែពួកខ្ញុំម្ចាស់មិនអាចចូលទៅក្នុងសាច់ឈាមរបស់ស្ដេចនោះបានទេពួកខ្ញុំម្ចាស់មិនអាចគ្រប់គ្រងស្ដេចនោះបានទេរាល់ពេលដែលពួកខ្ញុំម្ចាស់បានបញ្ចូលគ្រាប់ពូជនាគចូលទៅក្នុងមាត់ស្ដេចនោះពួកខ្ញុំម្ចាស់ក៏បានទៀតមកសែនយោជពីត្រង់ជារៀងរហូត នេះដោយសារអ្នកទាំងអស់គ្នាជាបិសាចត្រូវទទួលរងរបួសបន្តិចបន្តួចពីស្ដេចឡើយវិញ្ញាណស្ដេចនោះគឺបរិសុទ្ធមានទេវតាគ្រប់គ្រងការចូលទៅក្នុងខ្លួនស្ដេចនោះគឺពិបាកណាស់ឬដំបូងត្រូវប្រើវិញ្ញាណដល់ពេលនោះស្ដេចនោះនឹងថមថយអំណាចទេវតាហើយបន្ទាប់មកយើងនឹងយកវិញ្ញាណរបស់ស្ដេចហើយដល់ពេលនោះពិភពលោកទាំងមូលនឹងក្លាយទៅជារបស់យើងតែម្ដងតែវិធីសាស្ត្រនោះមិនអាចឲ្យស្ដេចនោះទទួលហានិភ័យបានទេមិនមែនហើយត្រូវតែឯងរកឃើញមនុស្សខាងវិញ្ញាណដើម្បីចាប់ផ្ដើមដាក់លើទ្រង់បានរៀបចំមហាធំធំសម្រាប់ពួកឯងអត់ទទួលយកវារីជាមួយពួកវាទៅអញមិនបានជោគជ័យ98ដងហើយ99ដងនឹងមិនដំណើរការជាមួយឋានសួគ៌នោះទេយើងត្រូវកាត់វាចោលកាត់ចោលកាត់កាត់កាត់យកភ្លើបាយនេះមិនត្រឹមតែកាត់សរបស់ឯងទេថែមកាត់ក្បាលរបស់ឯងទៀតណែលោកគ្រូតាចេញពាក់លុយពលលោកគ្រូច្រើនណាអីយ៉ាបាក់តិចតិចអស់អីយ៉ាមិនបានទេយើងសាក់ម្ដងទៀតមើលតោះចាប់ផ្ដើមចាប់លើអូយតាគ្រូពូវាសាក់មើលហើយនៅអីអីអត់បាត់ដឹងទេអីប្រើកម្លាំងបាយចៃអស់អស់អីមកខ្ញុំមិនដែលធ្វើបានណាអ្នកទេហេតុអីក៏មេឃដីធ្វើដាក់ខ្ញុំដល់ថ្នាក់នេះហឺអាក្មេងនេះវាសាច់ចេញឲ្យគ្មានគ្រូបង្រៀនទៀតទេខ្ញុំគិតថាខ្ញុំយកចិត្តទុកដាក់ព្រះវិញទៅតែគេក៏មិនចោលវិញទាំងអស់នៅក្នុងជីវិតគេដែរបើសិនជាគេមិនដាក់ក្បាលរបស់គេត្រូវយកចំណុចសំខាន់របស់ព្រះច័ន្ទនិងព្រះអាទិត្យទេមានតែភាគ10នៃទំនាយតែប៉ុណ្ណោះយេខ្ញុំដឹងហើយតើគេអាចធ្វើបាបប្រពុតបានដែរឬក៏អត់ទេអុយបែបដឹកអាចទៅបានដែរអីទៅមកមកមកអើយព្រះលោហៈទាំងពីរអើយការកុហកមិនអាចឆ្លងកាត់ពីពលាព្រះអង្គទាំងពីរបានទេហឺបើសៀសិនត្រូវបានទទួលទៅមែនសូមឲ្យសញ្ញាមួយភ្លាមមកស្ថានភាពស្អីគេហ្នឹងអឺនៅវាខាងនោះទៀតសូមឲ្យសញ្ញាដល់ទូមគុំផងអីអូសិយកមើលទៅពេលដែលទូមគុំចាក់ចេញទៅគ្មានអ្នកណាជឿថាទូមគុំជាសង្ឃទេតែមិនចង់ធ្វើជាសង្ឃតន់សាញ់ស្រាដែរហេតុអីមិនផ្ដល់ការទូមគុំផងឥឡូវដូចតទៅសួរបាយគុំស៊ីអ៊ីមទេប្រម៉ែគុំស៊ីអ៊ីមតើទូមគុំបានធ្វើអីខុសទេអុយប្រម៉ែគុំស៊ីអ៊ីមបិទភ្នែកហើយប្រម៉ែម្ចាស់ហេតុអីមិនបើកប្រណេតទៅសូមព្រះអង្គមានបន្ទូលមកតើហេតុអីទូមគុំមិនអាចកាត់សក់បានទុកដូចសក់ដែលកណ្ដាលការតំណែងពីមុនពិភពលោកនៅទទួលទណ្ឌកម្មបែបនេះទៀតណា1000ឆ្នាំនៃសេចក្តីស្រឡាញ់គឺគ្មានទីបញ្ចប់ទេអតីតទេឋានសួគ៌និងផែនដីគឺដូចគ្នាមានថ្ងៃមួយឯងអាចមើលឃើញមានបាន ជាអ្នកណានាងគឺជាអ្នកដែលខ្ញុំស្បានឃើញនោះឆាប់ប្រាប់កណាមក អីពួកឯងបានធ្វើអីនេះមិនបានចដារូបលោហាត់ម្ចាស់ចុះអឺបើជារឿងរបស់ខ្ញុំទេវាជារឿងរបស់ពីរនាក់នោះទេ